បើពាក់ព័ន្ធទៅនឹងគោលនយោបាយសង្គមវិញក៏ត្រូវបានអ្នកសង្កេតសេដ្ឋកិច្ចក្រៅប្រព័ន្ធបាទបានបង្ហាញការគាំទ្រនិងពេញចិត្តចំពោះគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងអាណត្តិទី7នេះពាក់ព័ន្ធទៅនឹងការដាក់ចេញនៅក្នុងការជំរុញអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធនោះក្រុមអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធបានឲ្យ BTV ដឹងនៅថ្ងៃទី10ខែកក្កដាឆ្នាំ2023នេះថាពួកគាត់រំពឹងថាគោលនយោបាយជំរុញអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធនឹងបានចូលរួមចំណែកលើកស្ទួយអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធមានសមត្ថភាពនឹងចំណេះដឹងច្រើនជាងមុននិងជាពិសេសនោះគឺការទទួលបានការថែទាំសេវាសុខភាពសាធារណៈផងដែរគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាពាក់ព័ន្ធនឹងការដាក់ចេញនឹងការជំរុញអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺឲ្យមានលទ្ធភាពចូលរួមនៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងអាចទទួលបានផលប្រយោជន៍ពីប្រព័ន្ធគាំពារសង្គមដល់បុគ្គលស្វ័យនិយោជបាននៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដោយផ្ដោតការយកចិត្តទុកដាក់ជាបឋមលើការផ្ដល់សេវាថែទាំសុខភាពនៅក្រមមូលនិធិសមត្ថកិច្ចសុខាភិបាលបាទហើយក្នុងនោះដែរពួកគាត់ក៏សន្យាផងដែរថានៅថ្ងៃទី23ខែកក្កដាខាងមុខនេះនឹងទៅបោះឆ្នោតជូនដល់គណៈបកប្រជាជនកម្ពុជាដើម្បីការអភិវឌ្ឍនិងពលរដ្ឋរស់នៅមានភាពសុខសាន្តអាជីវកម្មក្រៅប្រព័ន្ធហ្នឹងខ្ញុំយល់ឃើញថាគណៈបកប្រជាជនដែលផ្ដល់ឲ្យនៅបានសម្បទាហ្នឹងខ្ញុំយល់ឃើញថាជាការល្អហើយសម្រាប់ប្រជាជនទូទៅដែលគាត់បានខ្លះគាត់តែងតែលើកប្រសើរហើយគាត់ចង់បានច្រើនហើយដូចជាចូលក្នុងមន្ទីរពេទ្យនានានៅក្នុងរាជធានីភ្នំពេញហ្នឹងអត់មានការចំណាយលុយចំណាយកាក់អីទៅលើផ្នែកព្យាបាលទេខ្ញុំមានភាពកក់ក្ដៅហើយមានចិត្តសប្បាយរីករាយពីព្រោះអីមានឱកាសនឹងប្រកបអាជីវកម្មធ្វើការងាររកស៊ីតាមកម្លាំងសមត្ថភាពរបស់ខ្ញុំហើយខ្ញុំសប្បាយចិត្តនឹងគ្រប់គ្រងជានិច្ចហើយអរគុណសន្តិភាពជានិច្ចដោយសារមានសុខសន្តិភាពអញ្ចឹងធ្វើឲ្យខ្ញុំនឹងសប្បាយចិត្តរីករាយក្នុងការប្រកបអាជីវកម្មហើយក៏សូមអរគុណសន្តិភាពខ្ញុំគិតថាជាចំណែកមួយដែលធំហើយល្អបំផុតហើយជាអ្វីដែលជាគោលដៅដែលប្រជាពលរដ្ឋចង់បានសប្តាហ៍នេះគឺតកតងនឹងបញ្ហាសុខភាពនឹងគឺសំខាន់ណាស់ហើយខ្ញុំឃើញថាគណៈបព្វជិជនគាត់បានយកចំណុចដ៏ធំនឹងយកមកដាក់នៅក្នុងគោលនយោបាយសម្រាប់អាណត្តិថ្មីនេះគឺខាងខ្ញុំពេញចិត្តហ្មងដូចថាខាងអ្នកប្រកបអាជីវកម្មក្រៅប្រព័ន្ធនឹងគឺពេញចិត្តព្រោះវាបានជួយមួយផ្នែកធំមិនមែនផ្នែកតូចទេសម្រាប់លើបញ្ហាសុខភាពនឹងការចំណាយបញ្ហាសុខភាពរាល់ថ្ងៃនឹងគឺវាធំសម្រាប់ពួកខ្ញុំជាអ្នកប្រកបអាជីវកម្មក្រៅប្រព័ន្ធនឹងបាទនៅថ្ងៃទី23ខែកក្កដានឹងគឺខ្ញុំបានត្រៀមខ្លួនរួចរាល់សម្រាប់ទៅចូលរួមការបោះឆ្នោតអញ្ចឹងណាហើយខ្ញុំនឹងបោះឆ្នោតជូនគណៈបកណាដែលគាត់ថែរក្សាសុខសន្តិភាពជូនប្រជាពលរដ្ឋគឺគណៈបកប្រជាជនហ្នឹងឯងគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាសម្រាប់អាណត្តិទី7នេះមានជាអាចថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមដើម្បីធានាភាពសុខសាន្តរបស់ប្រជាពលរដ្ឋនឹងការអភិវឌ្ឍប្រទេសជាតិផ្ដល់សេវាសាធារណៈជូនទៅដល់ប្រជាពលរដ្ឋប្រកបដោយតម្លាភាពងាយស្រួលនិងជឿទុកចិត្តបន្តតម្លើងប្រាក់បៀវត្សជូនទៅដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធបន្តអនុវត្តនៅការអភិវឌ្ឍឃុំសង្កាត់ឲ្យមានផ្លូវគមនាគមន៍កាន់តែល្អនិងបន្តអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពជាដើមនោះ